ប្រធានគណៈបក្សសង្គ្រោះជាតិដែលមិនទាន់មានសេរីភាពពេញលេញលោកកឹមសុខាអះអាងថាសហភាពអឺរ៉ុបចង់ឃើញកម្ពុជាធ្វើដំណើរតាមគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកស្របតាមរដ្ឋធម្មនុញ្ញរបស់កម្ពុជានិងចង់ឃើញលោកមានសិទ្ធិសេរីភាពពេញលេញឡើងវិញដែលអាចចូលរួមការបោះឆ្នោតនាពេលខាងមុខនេះលោកកឹមសុខាបានសរសេរនៅលើគណនី Facebook របស់លោកនៅថ្ងៃទី15ខែកុម្ភៈឆ្នាំ2022នេះថាបើទោះបីជាសិទ្ធិនយោបាយរបស់លោកត្រូវបានហាមឃាត់ហើយលទ្ធភាពនៃការជួបជុំត្រូវបានអាជ្ញាធរកំណត់ក៏ដោយប៉ុន្តែសេចក្តីនឹករលឹករបស់លោកដែលធ្លាប់តែសំណេះសំណាលស្និទ្ធស្នាលជាមួយនឹងប្រជាពលរដ្ឋនៅតាមមូលដ្ឋានជិតឆ្ងាយមិនអាចកាត់ផ្តាច់បានឡើយលោកបន្តថាសេចក្តីស្រឡាញ់ដ៏ស្មោះស្ម័គ្ររបស់លោកចំពោះពលរដ្ឋខ្មែរនៅមាតុភូមិកម្ពុជាគ្មាននរណាអាចមកហាមឃាត់ឬបង្ខំឲ្យលោកកាត់ផ្តាច់ចេញពីពលរដ្ឋបានឡើយទោះនៅពេលនេះសេរីភាពរបស់លោកមិនទាន់អាចឲ្យចូលរួមសកម្មភាពនយោបាយបានឡើងវិញក៏ដោយនៅថ្ងៃទី15ខែកុម្ភៈឆ្នាំ2022នេះមេដឹកនាំបកប្រឆាំងលោកកឹមសុខាបានជួបជាមួយនឹងឯកអគ្គរដ្ឋទូតថ្មីនៃប្រទេសបែលហ្សិកប្រចាំ4ប្រទេសគឺកម្ពុជាថៃឡាវនិងភូមាអ្នកស្រីសេប៊ីឡេដឺកាឈីនៅគេហដ្ឋានរបស់លោកនៅក្នុងទីក្រុងភ្នំពេញដើម្បីសួរសុខទុក្ខនិងពិភាក្សាការងារជាមួយលោកបន្ទាប់ពីឯកអគ្គរដ្ឋទូតរូបនេះបានថ្វាយសារតាំងដល់ព្រះមហាក្សត្រដើម្បីខ្លាយជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពក្នុងការបំពេញបេសកកម្មការទូតនៅកម្ពុជានៅពេលនេះតំណាងរាជគណៈបកប្រឆាំងលោកសួនរីដាបានសរសេរនៅលើគណនី Facebook របស់លោកកាលពីម្សិលមិញថាប្រធានគណៈបកសុខាជាតិលោកកឹមសុខាគឺជាកូនកសិករមួយរូបដែលស្គាល់ច្បាស់ពីសុខទុក្ខរបស់ពលរដ្ឋដូច្នេះចំណិច្ចការលោកតែងតែផ្សារភ្ជាប់ខ្លួនជាមួយនឹងប្រជាកសិករនិងពលរដ្ឋក្រីក្រជាប្រចាំលោកសួនរីដាបញ្ជាក់ថាដោយសារតែការលះបង់ខ្ពស់នឹងការតស៊ូក្រៃនៅនេះលើសមរភូមិនយោបាយជាក់ស្ដែងនៅកម្ពុជាដើម្បីលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សទើបលោកកឹមសុខាទទួលបានការគាំទ្រយ៉ាងពេញទំហឹងពីសហគមន៍អន្តរជាតិហើយពេលនេះលោកក៏ជាក្តីសង្ឃឹមតែមួយគត់របស់ពលរដ្ឋខ្មែរដើម្បីការផ្លាស់ប្ដូរជីវិតជំនាញនៅកម្ពុជាផងដែរចាប់តាំងពីឆ្នាំ2017មកតុលាការបានបើកសវនកម្មលើករណីលោកកឹមសុខាចំនួន29លើករួចមកហើយតែមិនទាន់មានភស្តុតាងណាមួយដែលត្រឹមត្រូវតាមផ្លូវច្បាប់អាចកាត់ទោសលោកកឹមសុខាបាននៅឡើយទេគណៈក្រុមអ្នកសង្កេតការនៅតែមានទស្សនៈទុតិធនិយមទៅលើប្រព័ន្ធតុលាការថាសំណុំរឿងនេះគឺជារឿងនយោបាយដែលបំរើឲ្យបកកណ្ដាលអំណាចក្នុងគោលបំណងរំលាយគណៈបក្សសង្គ្រោះជាតិឲ្យរលាយផុតពីឆាកនយោបាយនៅកម្ពុជាតែប៉ុណ្ណោះ